بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على خاتم الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះ យើង ចូល ដល់ ចម្ពោះ ថ្មី មួយ ផ្សេង ទៀត នៅ ក្នុង គីតាប រិយាទ សូលីហីន នេះ ហើយ យើង ចូល ដល់ ចម្ពោះ ស្ដី អំពី សិទ្ធិ ស្វាមី លើ ភរិយា هاي ينجو دال حديث دي بي روي بايت سموينة نقرن كتاب ني. عن أبي هريرة رضي الله عنه قال قال رسول الله صلى الله عليه وسلم إذا دعا الرجل امرأته إلى فراشه فلم تأته فبات غضبان عليها لعنتها الملائكة حتى تصبح. رواه البخاري ومسلم. نقرن حديث ني نبي صلى الله عليه وسلم بانحان براب جنب بأبوان تنن ست ភរិយាសិទ្ធស្វាមីទៅលើភរិយារបស់គាត់មានន័យថាភរិយាត្រូវគោរពសិទ្ធស្វាមីអ្វីខ្លះនបីសល្លល្លោះអាឡៃហិវ៉ាសល្លាមបានប្រាប់នៅកន្លែងនេះហើយប្រសិនបើមិនគោរពសិទ្ធនេះទេណាអាចបានខ្ចប់ខ្ជួនទេឬក៏ធ្វើខុសនៅអ្វីដែលជាសិទ្ធរបស់ខ្លួននោះត្រូវម្លាយកាត់ដាក់លក្ខណៈគាត់រហូតដល់ព្រឹកសួរថាតើសិទ្ធនេះដែលជាស្ត្រីជាភរិយាត្រូវគោរព មានអ្វីខ្លះនៅក្នុងហាឌីសនេះអញ្ចឹងយើងមើលណានៅក្នុងហាឌីសអប៊ីហូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអានគាត់បាននិយាយថានៅរ៉ាស៊ូលុលឡោះសល្លល្លោះអាឡៃហិវ៉ាសល្លាមមានប្រសាសន៍ថាអ៊ីដាដាអរ៉ាជុលឥមរ៉ាតហ៊ូអ៊ីឡាហ្វីរ៉ាស៊ីនៅពេលដែលបរិសុទ្ធជាប្តីហៅភរិយារបស់គាត់ទៅក្រេមានថាទៅរួមដំណេកអញ្ចឹងណាហ្វាលាំតាទីហ៊ីតែនាងមិនព្រមទៅទេ ប្រកែកអត់តាមអ្វីដែលជាបំណងរបស់ស្វាមីរបស់គាត់នោះទេហ្វាបាតាកតបានអាឡៃហាខណៈដែលប្តីនោះគាត់ដេកមានការខឹងសម្បាទៅលើភរិយាខ្លួនជាខ្លាំងប្រសិនបើស្ត្រីជាភរិយាគាត់មិនតបតាមសំណូមពរឬក៏តាមសំណើរបស់ស្វាមីដោយសារថាគាត់មានជំងឺធ្ងន់ឬមួយក៏គាត់ មានរដូវមានអ៊ីហ្វាសអលហាំឌូលឡាវាអត់ចូលនៅក្នុងហាឌីសនេះទេតែនិយាយនេះគឺស្ត្រីដែលមិនមានបញ្ហាអ្វីទាំងអស់គាត់ប្រកែកក៏ប្រឆាំងគាត់មិនព្រមតាមអ្វីដែលប្តីគាត់ចង់នោះទេហ្វាបាតាកតបានអាឡៃហាខណៈដែលប្តីរបស់គាត់នោះដេកទាំងមានការខឹងសម្បាទៅលើស្វាមីរបស់ខ្លួនឡាអានាតហលម៉ាឡាអ៊ីកាទូហាតាទុស្បីហ៍នោះគឺមឡាយកាបានដាក់លក្ខណៈគាត់រហូតដល់ពេលព្រឹក ដាក់លក្ខណៈប្រពន្ធនឹងណារហូតដល់ពេលព្រឹកឯណោះដោយសារតែប្រពន្ធមិនតាមអ្វីដែលប្តីចង់នេះជាសិទ្ធិរបស់ប្តីប្រពន្ធត្រូវគោរពតាមប៉ុន្តែប្រពន្ធអត់មានអីសោះដែលនិយាយនេះឈឺក៏មិនឈឺមកខាងអីក៏មិនមានស្ទីហ្វាសក៏មិនមានអឺរូសរ៉ៃមិនមានទាំងអស់តែគាត់មិនព្រមទេអានឹងគឺចូលនឹងកន្លែងហ្នឹងហើយ ប្រសិនបើស្វាមីគាត់មិនខឹងទេណាអត់អោនអោយបើទោះបីជាប្រពន្ធធ្វើអញ្ចឹងក៏ដោយអត់អីទេតែប្រសិនបើស្វាមីគាត់ខឹងនៅនឹងវើដែលប្រពន្ធធ្វើដាក់គាត់នៅពេលហ្នឹងនោះគឺម្លាយកាត់ដាក់លក្ខណៈគាត់រហូតដល់ព្រឹកមានន័យថាម្លាយកាត់សូមឌូអឺពីអឡាតាឡាឲ្យទ្រង់ដាក់បណ្ដាសាស្ត្រីជាភរិយានឹងរហូតដល់ពេលព្រឹកឯណោះអញ្ចឹងនេះជាប្រការមួយដែលស្ត្រីភេទត្រូវដឹង ណាប្រសិនបើគាត់ធ្វើបែបនឹងខណៈដែលគាត់មិនមានអ្វីតតោះណាគាត់ត្រូវលក្ខណៈពីអល់ឡោះសុបហានាហូវតាឡាហើយមឡាយកាត់យេចាំមឡាយកាត់សុំឌូអឺពីអល់ឡោះតាឡាឲ្យដាក់លក្ខណៈទៅលើគាត់នឹងហើយនៅក្នុងហាឌីសផ្សេងទៀតនៅខាងក្រោមនេះណារីវ៉ាយ៉ាត់ផ្សេងទៀត نبي صلى الله عليه وسلم يقول إذا باتت المرأة هاجرة في راشها لعنتها الملائكة حتى تصبح. نبيل ستري قوات ديج كون لين ديج بسين بكري ربا بدي قوات جان جيتا قد بح بان كري بدي ربا قوات نجاول نا خلاب ديج لأي نن بطوب لأي نن جموي سوا مي قوات تاي قوات من ديج لأي نن تي دا قد ديج لأي بسين أي جنتا أنا أنت نبي بفيا كلاي نن يا قد بح بان كلاي نن جاول لا أنا تهل ملا إكتو حتى تسبح ملاكات نك دا لا أنا قوات رح دار بيبرك جنغ لن دلن جي بين جنغ نا ملاكات سوم دوا بي الله تلا أي ترون دا لا أنا ستري نن رح دار بيبرك إنو هاي نكنون ري ويا بسين تيت دا نبي صلى الله عليه وسلم براب
والذي نفسي بيده ما من رجل يدعو امرأته إلى فراشه فتأبى عليه إلا كان الذي في السماء ساخطا عليها حتى يرضى عنها. នៅក្នុងសេចក្តីរាយការណ៍មួយផ្សេងទៀតដែលនប៊ី sallallahu alaihi wasallam មានប្រសាសន៍ប្រាប់ថាអញ្ចេះ wallazi nafsi bi yadi សូមស្បត់ដោយកណ្ដាប់ដៃរបស់ខ្ញុំអើដោយខ្លួនរបស់ខ្ញុំក្នុងកណ្ដាប់ដៃរបស់ទ្រង់ណាមានន័យថាស្បត់នឹង Allah subhanahu wa ta'ala ma min rajulin yad'u imra'atahu ila firashi បរិះណាម្នាក់ដែលគាត់ហៅភរិយារបស់គាត់ទៅកន្លែងដេចង់និយាយថាទៅរួមដំណេកជាមួយខ្លួនណាហ្វាថាអបអាឡៃស្រាប់តែស្ត្រីជាប្រពន្ធនោះប្រកែកប្រឆាំងអត់ព្រមទៅតាមអ្វីដែលប្តីចង់នោះទេអ៊ីឡាកានលឡាឌីហ្វីសមាសាខិតានអាឡៃហានោះគឺមានតែអ្នកនៅលើមេឃខាងសម្បាទៅលើនាងនឹងហតាយរដអានហារហូតដល់បរះជាប្តីអត់អោនឲ្យយល់ព្រមឲ្យវិញអធិស្ឋានឲ្យវិញអត្ថន័យរបស់វាគឺអញ្ចឹងអញ្ចឹងដល់នប៊ីមូហាម៉ាត់ប្រាប់តែអញ្ចេះអ៊ីឡាកានលឡាឌីហ្វីសមាសាខិតានអាឡៃហានោះគឺមានតែអ្នកដែលនៅលើមេឃខាងសម្បាទៅលើស្ត្រីហ្នឹងអ្នកនៅលើមេឃហ្នឹងគឺសម្ដៅទៅលើអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានេះនេះបង្ហាញតែមិនបង្ហាញថាអល់ឡោះស៊ុបហានាវ៉ាតាឡានៅខាងលើណាអាយ៉ាតកូរ៉ានមានច្រើនហាឌីសនប៊ីមានច្រើនបង្ហាញថាអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានៅខាងលើនៅក្នុងហាឌីសនេះបង្ហាញអំពីស៊ីហ្វាតមួយរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡានោះគឺស៊ីហ្វាតខឹងខឹងរបស់អល់ឡោះតាឡាមិនដូចនឹងជាការខឹងរបស់មនុស្សទេមិនដូចជាការខឹងរបស់មក្លូកទេអល់ឡោះតាឡាខឹងសម្បាណាជាស៊ីហ្វាតរបស់ទ្រង់មិនដូចអ្វីៗទាំងអស់អល់ឡោះតាបានប្រាប់លៃសកមីស្លីហ៊ីឆៃអ៊ុនវ៉ហ៊ូវ៉ាសមីអ៊ុលបសៃរណាលៃសកមីស្លីហ៊ីឆៃគ្មានអ្វីប្រៀបប្រដូចនឹងទ្រង់បានឡើយគឺអត់មានអ្វីប្រៀបផ្ទឹមនឹងអល់ឡោះតាបានទេមិនអាចប្រដូចនឹងទ្រង់បានទេវ៉ហ៊ូវ៉ាសមីអ៊ុលបសៃរហើយទ្រង់គឺជាអ្នកដែលមហាលឺនិងមហាឃើញអញ្ចឹងអល់ឡោះតាមានស៊ីហ្វាតខាងនេះវាមិនដូចនឹងមនុស្សវាមិនដូចនឹងសត្វវាមិនដូចនឹងអ្វីអ្វីទាំងអស់គឺខាងស័ក្តិសមនឹងទ្រង់ Subhanahu wa ta'ala អញ្ចឹងយើងវិលមកនៅក្នុងហាឌីសនេះវិញវាជាសិទ្ធិរបស់ស្វាមីដែលភរិយាត្រូវគោរពត្រូវអនុវត្តតាមនោះគឺនៅពេលណាដែលស្វាមីគាត់ចង់រួមដំណើរជាមួយគឺក៏ត្រូវតែតបទៅតាមអ្វីដែលជាបំណងប្រាថ្នារបស់ស្វាមីរបស់គាត់នោះហើយគាត់មិនអាចប្រកែកមិនអាចប្រឆាំងមិនអាចមិនព្រមគណៈដែលគាត់មិនមានអ៊ូសូរឆរអ៊ីតតាសោះណាគាត់ធ្វើបែបហ្នឹងប្រសិនបើគាត់ធ្វើបែបហ្នឹងគឺគាត់នឹងទទួលនៅការលអណាត់ពីអល់ឡោះ Subhanahu wa ta'ala នោះហើយهذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته